ជំរាបសួរលោកស្រីអ្នកកញ្ញាអរគុណលោកអ្នកដែលតែងបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7យប់កម្មវិធីព័ត៌មានដោយស្រីសុភ័ក្រម្ចាស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបារម្ភខ្លាចគ្មានអ្នកវិនិយោគក្រោយការបន្ទាបការប្រាក់កុមារភាពដែលត្រូវបានគេដកហូតសៀវភៅដែលយុវជនគ្រប់រូបគួរអានជាពិសេសកុមារក្រសួងពីរត្រៀមចេញប្រកាសរួមគ្នាដាក់ពីនៃចំពោះម្ចាស់អាជីវកម្មទេសចរណាដែល
គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមកម្ចាស់គ្រឹះស្ថានមួយចំនួនក្នុងអ្នកវិភាគសេដ្ឋកិច្ចបានបង្ហាញពីការព្រួយបារម្ភខ្លាចគ្រឹះស្ថានដែលផ្ដល់កម្ចីឥណទានខ្នាតតូចនិងមធ្យមទាំងនោះដួលរលំព្រោះមិនមានប្រាក់ចំណេញការកំណត់អត្រាការប្រាក់ធ្វើឡើងខណៈដែលបច្ចុប្បន្នគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រមាណ60%នៃកម្ពុជាមានអត្រាការប្រាក់ខ្ពស់ជាង15%ក្នុងមួយឆ្នាំសឹងពរិយ៍រីកា លោកប៊ុនម៉ានីជាទីប្រឹក្សាសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាបានបញ្ជាក់ប្រវត្តិសុបារាំងអន្តរជាតិនៅថ្ងៃទី14ខែមីនានេះថាការកំណត់អត្រាការប្រាក់ត្រឹម15%ក្នុងមួយឆ្នាំនឹងធ្វើឲ្យអ្នកវិនិយោគលើវិស័យនេះថយចុះព្រោះតែគ្មានប្រាក់ចំណេញតែលោកក៏មិនទាន់ហ៊ានសន្មតថាវិស័យនេះនឹងប្រែប្រួលទៅជាយ៉ាងណានៅពេលដែលការកំណត់អត្រាការប្រាក់នេះត្រូវអនុវត្ត លោកប៊ុនម៉ានីបច្ចុប្បន្នជាប្រធានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុវិថីដែលទើបតែបង្កើតឡើងថ្មីៗនេះបានប្រាប់ទៀតថានៅពេលដែលអវត្តមានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនោះអ្នកចងការប្រាក់ឯកជននិងកើតមានឡើងវិញច្រើនហើយអ្នកចងការប្រាក់ឯកជនទាំងនោះមិនមានអ្នកណាទៅកំណត់អត្រាការប្រាក់ពួរគាត់ឡើយលោកបានលើកជាឧទាហរណ៍ថានៅពេលដែលប្រជាពលរដ្ឋពិបាករកកម្ចីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនោះពួកគាត់អាចនឹ
ដោយសារនៅក្រោមការគ្រប់គ្រងរបស់ធនធានគីជីនៅថ្ងៃទី14ខែមីនានេះធនធានគីជីនៅកម្ពុជាបានចេញសេចក្តីប្រកាសមួយដោយតម្រូវឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុត្រូវកំណត់អត្រាការប្រាក់ឥណទានមិនឲ្យលើសពី15%ភាគរយក្នុងមួយឆ្នាំប្រកាសនេះមានវិសាលភាពអនុវត្តចំពោះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួលបន្ទុកប្រាក់បញ្ញាពីសាធារណជនគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងប្រតិបត្តិការឥណទានជនបទដែលស្ថិតនៅក្រោ
ទ្រឹមតែ5%ប៉ុណ្ណោះក្នុងគម្រោងនីមួយៗបាទធៀបនឹងប្រទេសដទៃនិងធនធានគ្នានេះតម្រូវឲ្យកម្ពុជាចេញថវិកាបដិភាកក្នុងរង្វង់ 20% លើវិស័យសាធារណការនិងដឹកជញ្ជូនក្នុងរយៈពេលជាង10ឆ្នាំនេះគឺចាប់ពីឆ្នាំ2004 មកសាធារណរដ្ឋប្រជាមានិនបានផ្តល់ហិរញ្ញវត្ថុជាចំនួនអសំណងនិងសម្ជ័យសម្បត្តិសម្រាប់ការស្ដារ
នៅអភិវឌ្ឍន៍ផ្លូវទៀននៅកំពង់ផែសរុបទឹកប្រាក់ប្រមាណជាង2000លានដុល្លាអាមេរិកបើគិតលើប្រវែងផ្លូវដែលសាងសង់គឺមានចំនួន20ជីឡូម៉ែត្រអស់ថវិកាប្រមាណ1000 7000ដែលបានសាងសង់រួចនិងត្រៀមសាងសង់ចំនួន8កន្លែងនិងមានប្រវែងសរុប7000 600ជិត 3លានដុល្លាសហរដ្ឋអាមេរិក ប្រាក់ឈ្នួលអបអរមាសម្រាប់ពលករកម្ពុជាដែលបម្រើការងារនៅប្រទេសថៃត្រូវបានដំឡើងចាប់តាំងពីថ្ងៃទី1មករាឆ្នាំ2017មកម្ល៉េះដោយយោងទៅតាមស្ថានភាពទីតាំងការងារនៅក្នុងទីក្រុងនិងតាមបណ្ដាខេត្តមួយចំនួននៅក្នុងប្រទេសថៃការដំឡើងប្រាក់ឈ្នួលអបអរមាសដល់ពលករខ្មែរនៅប្រទេសថៃយ៉ាងដូចនេះបានធ្វើឡើងបន្ទាប់ពីកម្ពុជាបានបង្កើតឲ្យមានគណៈកម្មាធិការផ្ដល់ភាពស្របច្បាប់ដល់ពលករកម្ពុជាដែលកំពុងស្នាក់
រដ្ឋមន្ត្រីក្រសួងការងារកម្ពុជានិងជាប្រធានគណៈកម្មការផ្តល់ភាពស្របច្បាប់ដល់ពលករកម្ពុជាដែលកំពុងស្នាក់នៅនិងធ្វើការនៅក្នុងប្រទេសថៃលោកអ៊ិតសំហេង បានបង្ហាញលើទំព័រ ដំឡើងប្រាក់ឈ្នួលនិងកំណត់ម៉ោងធ្វើការសម្រាប់ពលករកំពុងធ្វើការនៅប្រទេសថៃដែលបានបញ្ជាក់ថាប្រាក់ឈ្នួលអបអបរមាចំនួន 305 ក្នុងមួយថ្ងៃសម្រាប់ពលករធ្វើការនៅខេត្តចំនួន 48 និងទទួលបានប្រាក់ឈ្នួលអបអបរមា 305 ក្នុងមួយថ្ងៃសម្រាប់ពលករធ្វើការនៅខេត្តចំនួន 8 ផ្សេងទៀតដោយឡែកគណៈកម្មការផ្តល់ភាពស្របច្បាប់ដល់ពលករកម្ពុជាដែលកំពុងស្នាក់នៅនិងធ្វើការនៅប្រទេសថៃបញ្ជាក់ដែរថា ពលករខ្មែរត្រូវបានកំណត់ម៉ោងច្បាស់លាស់ក្នុងការងារពលគឺធ្វើការ7ម៉ោងក្នុងមួយថ្ងៃចំពោះការងារដែលមានផលប៉ះពាល់ដល់សុខភាពនិងសុវត្ថិភាពចំពោះការងារធម្មតាវិញនោះតម្រូវឲ្យធ្វើការចំនួន8ម៉ោងក្នុងមួយថ្ងៃសូមបញ្ជាក់ថាពលករខ្មែរចំណាក់ស្រុកធ្វើការនៅប្រទេសថៃទាំងមានច្បាប់និងក្រៅផ្លូវការមានចំនួនប្រមាណជា1លាននាក់ហើយបើនិយាយពីចំណូលដែលពលករចំណាក់ស្រុក នៅក្រៅប្រទេសប្រមូលបានជាទូទៅនិងផ្ញើទៅកាន់ប្រទេសកម្ពុជាមានប្រមាណជាង1,000,000 ដុល្លារក្នុងមួយឆ្នាំកុមារភាពដែលត្រូវគេដកហូតគឺជាចំណងជើងនៅសៀវភៅមួយដែលនិពន្ធដោយលោកហុកសិទ្ធិប្រធានអង្គការស៊ីប៉ាជាសៀវភៅដែលរៀបរាប់ពីប្រវត្តិនៃជីវិតកុមារម្នាក់ត្រូវបានគេកំទេចក្នុងរបបខ្មែរក្រហមកុមារតូចម្នាក់នោះគឺរូបលោកហុកសិទ្ធិផ្ទាល់តែម្ដងសៀវភៅនេះបានដាក់សម្ពោធជាផ្លូវការហើយកាលពីម៉ោង 6:30
ដែលបានកើតឡើងក្នុងសង្គមខ្មែរក្រហមកុមារសិទ្ធិត្រូវបានគេបំបីពីគ្រួសារខ្វះភាពរីករាយមានតែការលុតដំសម្រិតសម្រាំងខ្លួនឲ្យខ្លាយជាកុមារបដិវត្តគំរូដ៏ក្លាហានម្នាក់ប៉ុណ្ណោះដូច្នេះហើយទើបចំណងជើងនៃសិភើគឺបានដាក់ស្របទៅនឹងទស្សនវិជ្ជាស្ដែងដែលលោកបានជួបប្រទះកាលពីសម័យនោះ តាមរយៈសិភើនេះគឺបានរៀបរាប់ច្រើនពីការមើលឃើញរបស់ក្មេងទៅលើទស្សនវិជ្ជាសង្គមការវិវត្តខួរក្បាលជាពិសេសក្មេងដែលត្រូវគេបំបីពីគ្រួសារទៅរស់នៅជាមួយនឹងកងកុមាររបស់អង្គការផ្ដើមនិយាយចាប់តាំងតែពីប្រវត្តិកុមារម្នាក់ដែលមានក្តីស្រឡាញ់ចំពោះឪពុកម្ដាយរហូតស្ទើរតែគ្មានមនុស្សសញ្ចេតនាទៅវិញដោយសារតែរយៈពេលនៃការបែកបាក់ពីគ្រួសារ
กุมารภาพได้ត្រូវបានគេដកហូតជាសិភើដែលយុវជនគ្រប់រូបគួរតែអានជាពិសេសកុមារដើម្បីស្វែងយល់ពីការពិតរបស់កុមារតូចម្នាក់ដែលបានឆ្លងកាត់ពេលវេលាដ៏លំបាកនិងសម័យខ្មែរក្រហមហើយនេះគឺជាការលើកឡើងរបស់លោកហុកសិទ្ធិរឿងនេះគឺជាសក្ខីកម្មមួយនិងជាប្រវត្តិពិតរបស់អ្នកនិពន្ធផ្ទាល់ដែលចង់ចែករំលែកផ្នែកមួយនៃជីវិតរបស់កុមារតូចម្នាក់កាលនោះដល់កុមារដទៃទៀតនីសម័យបច្ចុប្បន្ននេះឲ្យពួកគេដឹងថាតើកុមារភាពដែលខ្
ដែលហេតុតែអ្នកនិពន្ធបញ្ជាក់ថាប្រហែលជាលោកមានសំណាងដែលមិនបានជួបហេតុការណ៍ព្រៃផ្សាយទាំងអស់នោះហើយជាសំណាងមួយទៀតដែលនៅថ្ងៃរំដោះ7មករាក្រុមគ្រួសាររបស់លោកបានជួបជុំគ្នាវិញដោយមិនមានបាត់បង់សមាជិកណាម្នាក់នោះទេខុសពីគ្រួសារភិជាច្រើនដែលបានបែកបាក់ប្រព្រឹត្តគ្នាគាត់ជំរាបជូនថាសិភើនេះនឹងដាក់លក់ជាផ្លូវការបន្តពីថ្ងៃសំពោធទី14កុម្ភៈតទៅនៅអង្គការស៊ីប៉ានិងបណ្ណាគារមួយចំនួននៅក្នុងប្រទេស
ដែលមានក្នុងពិធីបុណ្យទានម្ដងម្ដងជាពិសេសនៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំ ដែលមានក្នុងពិធីបុណ្យទានម្ដងម្ដងជាពិសេសនៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរក្នុងពេលខាងមុខក្នុងចំនួនជាមួយនឹងម្ចាស់អាជីវកម្មផ្ទះសំណាក់សន្តាគារនិងភោជនីយដ្ឋានប្រមាណជាង 200 នៅក្នុងបន្ទាប់ពីដាក់ពង្រាយប្រព័ន្ធខែមីស៊ីលប្រឆាំងមីស៊ីលនៅកូរ៉េខាងត្បូងដែលបានបញ្ឆេះកំហឹងពេកាំងយ៉ាងខ្លាំងមកនៅយុគមួយសម័យសារ៉ុអាមេរិកបានប្រកាសថានឹងដាក់ពង្រាយដ្រូនយោធានៅកូរ៉េខាងត្បូងទៀតជាការដាក់ពង្រាយក្នុងក្របខ័ណ្ឌដើម្បីពង្រឹងសមត្ថភាពយោធាអាមេរិកតែវាបានប្រព្រឹត្តទៅក្នុងបរិបទនៃការព្រួយបារម្ភកាន់តែខ្លាំងឡើងជាពូការគម្រាមកំហែងមីស៊ីលនិងនុយក្លេអ៊ែរកូរ៉េខ
ស្ថិតក្នុងក្របខណ្ឌនៃការពង្រឹងជាទូទៅសមត្ថភាពដ្រូនរបស់យោធាអាមេរិកនៃកង ពលជើងគោកនៅគ្រប់ទិសទីទាំងអស់លើពិភពលោកការបញ្ជូនដ្រូនទៅកូរ៉េខាងត្បូងមិនមែនជាករណីដាច់ដោយឡែកតែមួយគត់នោះឡើយនេះបើតាមការអះអាងរបស់អ្នកនាំពាក្យក្រសួងការពារជាតិអាមេរិកលោក កងពលដ្រូនមានកម្លាំងសរុបប្រមាណ125នាក់តែចំនួនដ្រូនបញ្ជាពីចម្ងាយមិនត្រូវបានប្រកាសឲ្យដឹងឡើយក៏ប៉ុន្តែបើតាមក្បួនគន់គិតក្នុងមួយកងអាចមានដ្រូនចំនួន12គ្រឿងក៏ប៉ុន្តែមូលដ្ឋានយោធាអាមេរិកនៅកូរ៉េខាងត្បូងដែលមានកងកម្លាំងទ័ពអាមេរិកឈរជើងប្រចាំការដល់ទៅចំនួនប្រមាណ20,800នាក់អាចមានដ្រូនតែប្រមាណ7ទៅ3គ្រឿងប៉ុណ្ណោះហើយដ្រូនទាំងអស់នោះនឹងត្រូវបញ្ជូនទៅដល់កូរ៉េខាងត្បូងនៅដើមឆ
ថ្មីត្បិតតែការបំពាក់ដ្រូនឲ្យកងពលថ្មើរជើងអាមេរិកគឺជាចំណែកមួយនៃការពង្រឹងសមត្ថភាពយោធាជាទូទៅក្តីក៏ប៉ុន្តែជំរឿនបញ្ជូនទៅបំពាក់នៅក្នុងទឹកដីកូរ៉េខាងត្បូងក្នុងពេលឆាប់ៗនេះគឺជាយុទ្ធសាស្ត្រមួយរបស់អាមេរិកដែលព្រួយបារម្ភកាន់តែខ្លាំងឡើងៗចំពោះកម្មវិធីមីស៊ីល ថ្ងៃច័ន្ទម្សិលមិញតំណាងរាជអង់គ្លេសបានបោះឆ្នោតអនុម័តឲ្យរាជរដ្ឋាភិបាលអង់គ្លេសចាប់ផ្ដើមដំណើរការនីតិវិធីរបស់ខ្លួនដកចេញពីសហភាពអឺរ៉ុបប្រមាណម៉ោងនេះនាយករដ្ឋមន្ត្រីតំបន់អេកូគឺលោកស្រីនីកូឡាស្ទើជិនបានប្រកាសថាលោកស្រីសូមឲ្យមានការរៀបចំប្រជាមតិនៅអេកូជាថ្មីម្ដងទៀតដើម្បីទាមទារឯករាជ្យពីអង់គ្លេសយើងនឹងវិលមកលម្អិតព័ត៌មាននេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំ
ធ្វើកំណែទម្រង់រដ្ឋធម្មនុញ្ញដើម្បីបង្កើតតុលាការពិសេសកាត់ទោសឧក្រិដ្ឋជនសង្គ្រាមអំឡុងពេលមានចំនួនប្រដាប់អាវុធរវាងកងកម្លាំងឧទ្ទាមហ្វាកនិងរដ្ឋាភិបាលរយៈពេលជាង50ឆ្នាំការបង្កើតតុលាការពិសេសនេះធ្វើឡើងស្របតាមកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រជាមួយនឹងពួកឧទ្ទាមប្រដាប់អាវុធហ្វាកចុះហត្ថលេខាកាលពីខែវិច្ឆិកាឆ្នាំ2006អ៊ីងសុកមីងរាយការណ៍ជាថ្មី តុលាការពិសេសដើម្បីសន្តិភាពដែលជាប្រព័ន្ធតុលាការបណ្ដោះអាសន្ននិងមានស្វ័យភាពមានភារៈស្វ័យរកសកម្មភាពប្រព្រឹត្តឡើងនៅមុនថ្ងៃទី1ធ្នូឆ្នាំ2016នៅក្នុងចំនួនប្រដាប់អាវុធរវាងកងកម្លាំងរដ្ឋាភិបាលនិងពួកឧទ្ទាមហ្វាកការបង្កើតតុលាការបណ្ដោះអាសន្នកាត់ទោសឧក្រិដ្ឋជនសង្គ្រាមធ្លាប់ជាចំណុចខ្ទាស់ដែលបកប្រឆាំងនឹងរដ្ឋាភិបាលលោកសិនទេវធ្វើការរិះគន់យ៉ាងខ្លាំងរហូតបានជ័យជំនះនៅក្នុងប្រ
ដែលបានចុះហត្ថលេខាសន្តិភាពការពីខែវិច្ឆិកាឆ្នាំ 2016បន្ទាប់ពីធ្វើការចរចាអរិយាភាពជាង 4 ឆ្នាំក៏ក្រុងផងដែរឲ្យមានការលើកលែងទោស ក្រុមឧទ្ទាមដែលធំនៅសំខាន់ជាងគេនៅក្នុងប្រទេសដែលបានចុះហត្ថលេខាសន្តិភាពការពីខែវិច្ឆិកាឆ្នាំ 2016បន្ទាប់ពីធ្វើការចរចាអរិយាភាពជាង 4 ឆ្នាំក៏ក្រុងផងដែរឲ្យមានការលើកលែងទោសឧក្រិដ្ឋជនប្រឆាំងនៅមនុស្សជាតិដែលត្រូវរងការកាត់ទោសពីសំណាក់តុលាការពិសេសដើម្បីសន្តិភាពនេះអាចនឹងត្រូវទទួលទោសត្រឹមជាប់ពន្ធនាគារប្រសិនបើបុគ្គលនោះហ៊ានសារភាពនិងនិយាយរាល់គ្រប់ការពិតដែលខ្លួនបានធ្វើនឹងជាប់
ពលរដ្ឋកូរ៉េខាងជើង Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Prasianu nâng Kampong Cham 94.5 MHz. លោកនាយកគំពងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង តែមានអន្តរាគមន៍ពីក្រុមសឿនសុយណាអំពីសភាអង់គ្លេសផ្ដល់ភ្លើងខៀវអរដ្ឋាភិបាលធ្វើនីតិវិធីដែលចេញពីអឺរ៉ុបបន្ទាប់មកទៀតលោកអ្នកនឹងបានស្ដាប់បទចការរបស់ស៊ុននេសាដែលរៀបការអំពីក្តីកង្វល់របស់ពលរដ្ឋចំពោះបញ្ហាសង្គមចុងក្រោយលោកអ្នកនឹងបានស្ដាប់នីតិអសរសិល្ប៍ខ្មែររបស់វ៉ាន់ឌីកាអុន
ពីថ្ងៃម្សិលមិញធនាគារជាតិនៃកម្ពុជាបានដាក់កំហិតចំពោះអត្រាប្រាក់កម្ចីត្រឹម10%%ក្នុងមួយឆ្នាំសម្រាប់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដូច្នេះនាយកនេះវិទ្យុបារាំងអន្តរជាតិបានអញ្ជើញបណ្ឌិតសេដ្ឋកិច្ចតេងដេឡុចធ្វើជាភ្ញៀវប្រចាំថ្ងៃរបស់យើងសាស្ត្រាចារ្យវិទ្យាសាស្ត្រសេដ្ឋកិច្ចរូបនេះបញ្ជាក់ថាបើមើលតែមួយភ្លែតការកំណត់អត្រាការប្រាក់10%រយគឺអាចជាកត្តាផ្ដល់ប្រយោជន៍សម្
ជាមួយនឹងប្រតិបត្តិកោហរញ្ញវត្ថុហើយអនុវត្តវិធានការកំណត់អត្រាការប្រាក់នេះជាដំណាក់ការជាដំណាក់ការនៅពេលនេះបណ្ឌិតតេងដលុចផ្ដល់យោបល់ថាគោលនយោបាយសេដ្ឋកិច្ចសង្គមគួរតែមិនត្រូវរត់តាមការចកេងចំណេញនយោបាយនោះឡើយព្រោះវាអាចគ្រោះថ្នាក់ដល់សេដ្ឋកិច្ចជាតិតទៅនេះសូមស្ដាប់សេចក្ដីពន្យល់របស់បណ្ឌិតតេងដលុចតាមរយៈបទសម្ភាសន៍របស់ហេងឧត្តម លោកបណ្ឌិតដូចបានជ្រាបស្រាប់ហើយកាលពីម្សិលមិញធនាគារជាតិនៃកម្ពុជាបានចេញសេចក្តីប្រកាសតម្រូវឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់នៅកម្ពុជាត្រូវកំណត់អត្រាការប្រាក់ឥណទានមិនឲ្យលើសពី 8% ទី1អត្តន័យ2យ៉ាងទី1អត្តន័យក្នុងនៃវិជំនាញទី2អត្តន័យក្នុងនៃអវិជ្ជមានសម្រាប់នៃវិជំនាញយើងគិតថាអត្រាការប្រាក់ទាបវាប្រកាសជាផ្ដល់ផលប្រយោជន៍ដល់អតិថិជនអ្នកប្រើប្រាស់នៃកម្ចីឥណទានចំណុចទី2ប្រសិនបើដំណើរការនៅតែប្រព្រឹត្តទៅរលូនល្អហើយអាជីវកម្មរបស់ប្រជាពលរដ្ឋក៏ទទួលផលពីអត្រាការប្រាក់ទាបនោះនឹងវានឹងជំរុញឲ្យមានការបង្កើននៅផលិតភាពរបស់ប្រជាពលរដ្ឋ របស់អ្នកប្រើប្រាស់នៃឥណទានទាំងអស់នោះដើម្បីមានលទ្ធភាពបង្កើនប្រាក់ចំណូលរបស់គាត់ពាក់ព័ន្ធជាមួយនឹងចំណុចផ្សេងទៀតយើងដឹងថានៅប្រទេសកម្ពុជាព្រោះយើងមានគ្រឹះស្ថានហិរញ្ញវត្ថុមីក្រូហិរញ្ញវត្ថុជាច្រើនរហូតដល់60%ហើយនឹងប្រតិបត្តិកម្រ១០០%ចឹងពាក់ព័ន្ធចំណុចនេះការអត្រាការប្រាក់ជាទូទៅដែលគាត់យកពីប្រជាពលរដ្ឋចាប់ពី20%ទៅ30%ក្នុងមួយឆ្នាំឥឡូវនេះដោយធនាគារជាតិនៃកម្ពុជាបានកំណត់ព
ទប់ទល់ជាមួយនឹងការចំណាយផ្សេងៗរបស់គាត់ដែរទេអញ្ចឹងចំណាយ៣ដល់សំខាន់ពាក់ព័ន្ធជាមួយនឹងប្រភពរបស់មីក្រូហិរញ្ញវត្ថុដូចគ្នាគឺទីមួយគាត់ចំណាយទៅលើតម្លៃថេថ្លៃថេពាក់ព័ន្ធជាមួយនឹងការជួលទីតាំងអគារបុគ្គលិកទឹកភ្លើងពន្ធទី២ពាក់ព័ន្ធជាមួយនឹងប្រតិបត្តិការតម្លៃប្រតិបត្តិការផ្គត់ទី៣ពាក់ព័ន្ធជាមួយនឹងតម្លៃហិរញ្ញវត្ថុឧទាហរណ៍មីក្រូហិរញ្ញវត្ថុមួយចំនួនគាត់
ហើយនឹងគេហៅថាហានិភ័យរបស់អ្នកប្រើប្រាស់ជាទូទៅប្រសិនបើមីក្រូហិរញ្ញវត្ថុគាត់ផ្ដល់អន្តរជាតិជូនដល់ប្រជាពលរដ្ឋជាទូទៅអតិថិជនរបស់គាត់ជាអតិថិជនដែលមានកម្រិតជីវភាពមានដែនកំណត់ឬក៏ខ្សត់ខ្សោយអញ្ចឹងគឺថាមីក្រូហិរញ្ញវត្ថុទាំងអស់នោះជាទូទៅគាត់ប្រឈមហានិភ័យខ្ពស់អញ្ចឹងអាថ្លៃនៃហានិភ័យហ្នឹងក៏ជាកំណត់នៃថ្លៃដើមរបស់គាត់មួយដែរដែលជាអតិពលទៅដល់ចំណុចនេះតើគ្រឹ
ដែលចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចឆាប់រហ័សពេកលឿនពេកវាធ្វើឲ្យផ្នែកដៃចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចឆាប់រហ័សពេកលឿនពេកវាធ្វើឲ្យផ្នែកវិស័យឯកជននឹងមិនអាចឆ្លើយតបឬក៏រៀបចំផែនការឲ្យទាន់ពេលវេលាជាទូទៅប្រសិនបើចំណុចនេះវាអាចនឹងប៉ះពាល់ទៅដល់ទំនុកចិត្តរបស់អ្នកវិនិយោគអញ្ចឹងប្រសិនបើវិនិយោគគេអត់បណ្ដាក់ទុនជាមួយនឹងពួកគាត់ទៀតទេ ຈັ່ງວີຖືຄອສລຸຍໄປក្នុងປະປອນເສດຖະກິດເພິ່ນໄດ້ຄອສລຸຍຈັ່ງວີຂາດຕັ້ງວິສາຍເອກຊົນຄືຄາດຕັ້ງປໍຣັດຄືຄາດຕຽງຮອດພູທາປະຊັນບາສົບງ່າຍນີ້ອາຊີວະກຳໄມໂຄຣໄຣວະທົກໍລົບປະຈໍານັ້ນບ້ານກໍບັງປົນຈຸນຮອດຈັ່ງຕຽງຮອດຕັ້ງວິສາຍເອກຊົນກໍຈໍານັ້ນໄປຊິປໍຮອດໄດ້ຕຕູພໍບ້ານກໍຈໍານັ້ນ ប៉ុន្តែប្រសិនបើយើងរៀបចំគោលនយោបាយមួយដែលវានឹងអាចប៉ះពាល់ទៅដល់ប្រភពចំណូលរបស់មីក្រូហិរញ្ញវត្ថុឬក៏ប្រតិបត្តិការហិរញ្ញវត្ថុទាំងអស់នោះវាធ្វើឲ្យគាត់អត់ចំណេញគាត់អត់មានលុយបង់ពន្ធលើប្រាក់ចំណូលចឹងរត់ខាតទី2គឺប្រសិនបើគាត់ខាតបង់គាត់បាត់ទ្វារចឹងខាតចំពោះ អាជីវករខាតទាំងបុគ្គលិកអត់ការងារធ្វើទី3គឺអ្នកប្រើប្រាស់អតិថិជននឹងអត់មានលុយអំដងចៃលុយមកវិញណាទៀតចឹងវាជាផលប៉ះពាល់ទៅវិញទៅមកដែលការរៀបចំគោលនយោបាយមួយត្រូវឆ្លើយតបឲ្យបានគ្រប់ជ្រុងជ្រោយជាមួយភាគីដែលពាក់ព័ន្ធបើតាមស្ដាប់លោកទៅការចេញវិធានការ18%សម្រាប់មួយឆ្នាំនឹងមិនមែនជាជម្រើសល្អទេវាដូចជាការដឹកឡើងចឹងយើងត្រូវការថ្លឹងថ្លែងរវាងភាគីពាក់ព័ន្ធភាគី រដ្ឋាភិបាលដែលជាអ្នកអនុវត្តហើយនឹងស្ថានភាពទីផ្សារជាក់ស្ដែងនៃកម្ពុជាប្រសិនបើយើងគេហៅថាបង្កើតគោលនយោបាយដេញតាមនយោបាយវាប្រកាសជាអាចជាបរាជ័យនៃគោលនយោបាយសាធារណៈខ្ញុំចង់ផ្ដោតទៅលើផលប្រយោជន៍ចំពោះប្រជាជនវិញចំពោះការកំណត់អត្រាការប្រាក់ឥណទានមិនឲ្យលើសពី15%ក្នុងមួយឆ្នាំហ្នឹងវាអាចជាផលប្រយោជន៍ចំពោះប្រជាពលរដ្ឋដែលជាអ្នកខ្ចីបុលបានច្រើនដែរទេឬក៏និយាយផ្ទុយមកវិញវាអាចជះឥទ
ជាតិកិច្ចជាតិចឹងនៅក្នុងការអនុវត្តគោលនយោបាយសេដ្ឋកិច្ចជាតិវាមានគោលនយោបាយសារពើពន្ធហើយនិងគោលនយោបាយហិរញ្ញវត្ថុគោលនយោបាយសារពើពន្ធជាទូទៅអនុវត្តដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុហើយនិងគោលនយោបាយហិរញ្ញវត្ថុអនុវត្តដោយធនាគារជាតិនៃកម្ពុជាដើម្បីគ្រប់គ្រងលំហូរសាច់ប្រាក់អត្រាការប្រាក់នៅក្នុងទីផ្សារនោះនយោបាយពន្ធគយនយោបាយអ៊ីឡាក់នឹងឡាក់ ដើម្បីសម្របសម្រួលចឹងនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចជាតិប្រសិនបើគោលនយោបាយទាំងពីរដើរទន្ទឹមគ្នាសេដ្ឋកិច្ចជាតិមានស្ថិរភាពក៏ដូចជាសេដ្ឋកិច្ចតំបន់សេដ្ឋកិច្ចពិភពលោកនោះវានឹងធ្វើឲ្យទីផ្សារដំណើរការប៉ុន្តែរឿងប្រសិនបើយើងយកបំណែកមួយផ្នែកពាក់ព័ន្ធជាមួយនឹងអត្រាការប្រាក់តើវានឹងជាឥទ្ធិពលទៅដល់ប្រព័ន្ធសេដ្ឋកិច្ចទាំងមូលយ៉ាងដូចម្ដេចវាពិបាកបានស្មាននឹងវាតម្លៃចឹងខ្
ធានានៅដំណើរការនៃវិស័យសំខាន់សំខាន់របស់ជាតិដូចជាវិស័យកសិកម្មវិស័យសំណង់វិស័យទេសចរនិងវិស័យវានិភ័ណ្ឌកាត់ដេរក៏ដូចជាការធ្វើពីបត្តកម្មវិស័យដតីទៀតដែលធ្វើឲ្យសេដ្ឋកិច្ចនឹងមានដំណើរការជាប្រព័ន្ធអញ្ចឹងប្រសិនបើសេដ្ឋកិច្ចដំណើរការជាប្រព័ន្ធអញ្ចឹងទីផ្សារហិរញ្ញវត្ថុនោះដែលគេហៅថាទីផ្សារហិរញ្ញវត្ថុគឺមានទីផ្សារមូលធនទីផ្សារធនធានគីប្រាក់កម្ចីអីទាំងអស់ហ្នឹងគាត់នឹងដើរតួ
ឯកទេសនៅកម្ពុជាCUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS សហគមន៍សារីរៀងខ្មែរលោកបណ្ឡាផ្លែឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលតេតតងទូរស័ព្ទលេខ0733 2២៣3៩នៅក្នុងយុទ្ធប្រតិការអន្តរជាតិប្រចាំថ្ងៃ នៅក្នុងយុទ្ធប្រតិការអន្តរជាតិប្រចាំថ្ងៃនេះរាត្រីនេះយើងនឹងផ្ដោតទៅលើសភាអង់គ្លេសផ្ដោតភ្លើងខៀវឲ្យរដ្ឋាភិបាលធ្វើនីតិវិធីដែលចេញពីអឺរ៉ុបដោយមានបទអន្តរាគមន៍ពីព្រំសៀមសូលីណាជំរាបសួរសូលីណាជំរាបសួរសុភ័ក្រសូលីណាទីបំផុតរដ្ឋាភិបាលអង់គ្លេសរបស់លោកស្រីថេរីសាមេបានទទួលការអនុញ្ញាតពីសភាធ្វើនីតិវិធីដ៏អង់គ្លេសចេញពីអឺរ៉ុបហើយឃើញថាការពីម្សិលមិញដែរតំណាងនេះក
វិសោធនកម្មទាំងពីរដែលតំណាងរាជអង់គ្លេសបោះឆ្នោតទាត់ចោលម្សិលមិញនេះទី1គឺវិសោធនកម្មមានទិសដៅការពារពលរដ្ឋអឺរ៉ុប3លានអ្នកដែលរស់នៅក្នុងស្រុកអង់គ្លេសសព្វថ្ងៃនាយករដ្ឋមន្ត្រីធេរីសាមេមិនទាន់ហ៊ានធានាការពារសិទ្ធិពលរដ្ឋអឺរ៉ុបទេសុភ័ក្រដរាបណាសហភាពអឺរ៉ុបមិនទាន់ចេញការធានាការពារសិទ្ធិពលរដ្ឋអង់គ្លេសមួយលានពីសិនអ្នកដែលកំពុងរស់នៅតាមបណ្ដាប្រទេសសហភាពអឺរ៉ុបដូចគ្នាតំ
ដោយសារតែការប្រឹងប្រែងរបស់ប្រទេសទាំងពីរនេះផ្ដល់សិទ្ធិទូលាយពេកដល់សភាយើងឃើញហើយថាទម្រាំអាចធ្វើនីតិវិធីចេញពីអឺរ៉ុបរដ្ឋាភិបាលត្រូវរងចាំការសម្រេចរបស់សភាមួយជាន់ទៀតដូច្នេះវាអាចនាំឲ្យខាត់ពេលវេលាវែងឆ្ងាយម្លោះហើយទើបដំណើររៀននាំគ្នាទាត់ចោលវិសោធនកម្មនេះតែម្ដងទៅដើម្បីកុំឲ្យធ្វើអ្វីក៏ត្រូវតែចាំឆ្លងកាត់សភាតែរហូតនោះអង់គ្លេសអាចប្រើពេលពីឆ្នាំក្នុងការចរចាជាមួយអឺរ៉
ជាការសម្រេចរបស់សភាអង់គ្លេសដែលតម្រូវឲ្យរដ្ឋាភិបាលឆ្លងកាត់សភាអង់គ្លេសប៉ុន្តែក្រោយអង់គ្លេសបោះឆ្នោតដែលចេញពីអឺរ៉ុបមកប្រជាជនអេកូមិនសប្បាយចិត្តទេព្រោះប្រជាជនបានបោះឆ្នោតគ្រប់ត្រួយអង់គ្លេសបន្តស្ថិតក្នុងសភាអឺរ៉ុបការសម្រេចថារដ្ឋាភិបាលធ្វើឬក៏មិនធ្វើនីតិវិធីប្រិចិតជាការសម្រេចរបស់សភាអង់គ្លេសដែលតម្រូវឲ្យរដ្ឋាភិបាលឆ្លងកាត់សភាអង់គ្លេសប៉ុន្តែក៏ឡងមកតុលា
ហើយឡើងវិញក៏អាចជាការដាក់សម្ពាធដល់រដ្ឋាភិបាលអង់គ្លេសក្នុងការចរចាជាមួយអឺរ៉ុបដែរបើអង់គ្លេសដាច់អ្វីជាមួយអឺរ៉ុបក៏ប្រជាជនតែមិនត្រូវរុញឲ្យអេកូសដាច់ជាមួយអឺរ៉ុបដែរទេនេះជាអ្វីដែលអេកូសចង់ឲ្យអង់គ្លេសជជែកជាមួយអឺរ៉ុបបាទដូច្នេះទម្រាំធ្វើនីតិវិធីប្រេស៊ីតនេះកន្លងមកមានការចម្រុងចម្រាស់ច្រើនហើយបែបយ៉ាងក្រោយបោះឆ្នោតប្រេស៊ីតមានប្រជាជន3លាននាក់បានទាមទារឲ្យបោះឆ្ន
ប្រជាពលរដ្ឋកម្ពុជាតាំងពីអ្នកក្រុងអ្នកផ្សារអ្នកស្រែចំការមានក្តីកង្វល់រៀងៗខ្លួនហើយក៏មើលឃើញពីបញ្ហាផ្សេងៗគ្នាដែរសិស្សានុសិស្សព្រួយបារម្ភពីការអត់ការងារធ្វើអ្នកស្រែចំការបារម្ភពីផលិតផលខ្វះទីផ្សារឬឯអ្នកខ្លះក៏មិនសប្បាយចិត្តចំពោះបញ្ហាពុករលួយនិងបញ្ហាការិយាល័យធិបតេយ្យរបស់អាជ្ញាធរជាដើមក៏ប៉ុន្តែភាគច្រើនដែលពលរដ្ឋបច្ចុប្បន្នព្រួយបារម្ភខ្លាំងជាងគេគឺបញ្ហាគ្រឿង
Sunmisa. ខ្ញុំមើលឃើញតកតងជាមួយនឹងអេយ៉ាបတ်មួយចំនួនរបស់មន្ត្រីនៅតាមមូលដ្ឋានអញ្ចឹងខ្ញុំសង្កេតឃើញថាឥឡូវយើងឃើញថាមានការផ្លាស់ប្តូរច្រើនមែនតើប៉ុន្តែក៏មាននៅអេយ៉ាបတ်របស់មន្ត្រីមួយចំនួនគាត់គិតថាគាត់គឺជាអ្នកដឹកនាំអត់ទាន់បំរើសេវាប្រជាពលរដ្ឋឲ្យតាមតម្រូវការតាន់ពេលវេលាមែនណាគាត់នៅចរិតលក្ខណៈដឹកនាំច្រើនជាងក្នុងការក្នុងខ្លួនជាអ្នកបំរើរបស់ប្រជាពលរដ្ឋទៀតដែ
ហើយលក្ខណៈថាបដីគាត់ប្រហៀងហ្នឹងហើយគាត់លក្ខណៈមិនសូវស្គមណានេះហើយតាមមួយក៏ធ្វើការផើចំណាយទៅលើការទិញហូបប្រើប្រាស់ប្រចាំថ្ងៃឬមួយក៏ទិញសម្ភារៈទាំងនេះគឺជាក្តីកង្វល់របស់ប្រជាពលរដ្ឋមួយនៅក្នុងសង្គមបញ្ហាទាំងនេះគឺមិនអាចបង្ហាញពីមតិជាទូទៅរបស់ប្រជាពលរដ្ឋនៅក្នុងសង្គមកម្ពុជាទាំងប្រាំលានអ្នកនោះទេក៏ប៉ុន្តែជាក្តីកង្វល់របស់អ្នកលក់ដូរដែលជាស្ត្រីមេផ្ទះសាសាលាដែលជាធ
ដែលគាត់ចង់ឲ្យលោកបំបត្តិនៅដូចជាការិយាធិបតេយ្យមានជីដើម ស្មានយើងខ្ញុំផ្ទាល់ខ្ញុំនិយាយពីបទពិសោធន៍គឺខ្ញុំធ្លាប់ជួបអញ្ចឹងខ្ញុំចង់ឲ្យអាហ្នឹងគឺអត់កុំឲ្យមានទៀតគាត់អត់និយាយច្រើនទេថាពូសុំកាហ្វេមួយកែវអញ្ចឹងយើងនៅអត្តន័យនៃពាក្យហ្នឹងឯងថាគាត់ចង់បានអីទន្ទឹមនឹងបញ្ហាការិយាធិបតេយ្យពុករលួយនោះពលរដ្ឋនៅក្នុងខេត្តកំពង់សោមម្នាក់ដែលមានឪពុកជាទាហានក៏បានខ្វល់ខ្វាយពីបញ្ហាប្រាក់បៀវត្សរបស់ឪពុកផងដែរ ពីព្រោះតែជាចំណូលដែលមិនបានសមមាត្រទៅនឹងចំណាយពីមួយចំណាយចង់ឲ្យប្រាក់ខែទៅទៀតពីលក្ខណៈថាយើងមានសល់ល្មមមួយគាត់ដែលខិតខំប្រឹងប្រែងដើម្បីជាមេតភូមិចឹងបងណាមួយពេលខ្លះគាត់ចង់ឲ្យកូនទៅសាលាល្អចឹងគាត់ឲ្យកូនទៅរៀននៅសាលាឈ្នួលចឹងគាត់ក៏បាក់មិនដល់គាត់ថាឲ្យកូនទៅរៀនសាលាឈ្នួលដូចខ្ញុំចឹងបងខ្ញុំ ខ្ញុំចាប់ពីក្មួយខ្ញុំចូលទីម្បិលអត់មានសាលារត់ដូចគេព្រោះអីពុកណាខ្ញុំគិតថាសាលារត់នៅក្នុងវាមានកម្រិតតែខ្លះជួនកាលអាចមកពីកតាសិស្សជួនកាលអាចមកពីកតាគ្រូបង្រៀនដែរបងចាពេលខ្លះព្រោះទៅទៅបង្រៀនអ្នកហ៊ានសាលារត់គាត់ដឹងហើយបងគេច្រើនហើយយើងគាត់ចង់ឲ្យកូនហ៊ានល្អបានសាលាល្អហើយការអប់រំល្អចឹងគាត់ក៏ពីជួនកូនទៅហ៊ាននៅសាលាឯងជួនកាលកូនគាត់មិនមួយទេ ពេលឧទាហរណ៍គាត់បញ្ជូនគាត់កូនគាត់ទៅមួយចឹងគប់ចៃគាត់ប្រកាសជាបញ្ជូនកូនគាត់ទី2ទី3ទៅទៀតចឹងហ្នឹងបងតែសម្មាចឹងនៅពេលដែលការចំណាយរបស់គាត់គឺការនៅច្រើនដែលឡាយសមហាវិទ្យាល័យម្នាក់ដែលជាអ្នកសិក្សាសង្គមវិទ្យាវិញបានលើកឡើងថា បញ្ហាគ្រោះថ្នាក់ចរាចរណ៍គឺជាបញ្ហាដែលពួកគាត់ព្រួយបារម្ភជាងគេបំផុតទីមួយអ្នកដែលញ៉ាំស្រាហើយដូចថាបើយើងនិយាយពីអ្នកដែលមានអំណាចដែលគេថាប៉ូលីសអត់ហ៊ានវាសទីតកអ្នកដែលមានអំណាចមានលុយឯងអញ្ចឹងគាត់អាចឲ្យចិត្តតែឲ្យទៅទៅហើយដល់ពេលទៅអ្នកដែលគាត់ស្វងបើកបនហ្នឹងអាចទៅប៉ះពាល់ដល់អ្នកដែលអត់ដឹងអីនៅតាមដងផ្លូវហ្នឹងធ្វើឲ្យខូច អញ្ចឹងឯងថាបាត់បង់ជីវិតអ្នកដែលអត់ដឹងអីសោះហ្មងបញ្ហាគ្រោះថ្នាក់ចរាចរណ៍យើងឃើញថាសប្ដាហ៍នេះគឺគ្រោះថ្នាក់ចរាចរណ៍គឺជារឿងមួយដែលថាគួរឲ្យភ័យខ្លាចមែនតើក្នុងនាមខ្ញុំធ្វើជាអ្នកធ្វើដំណើរបច្ចុប្បន្នគឺខ្ញុំភ័យខ្លាចក្នុងការធ្វើដំណើរទោះបីយើងជីត្រឹមត្រូវប៉ុន្តែក៏មានដូចឧទាហរណ៍ថាអ្នករវល់អីផ្សេងៗគាត់ទៅជិះម៉ោង 7 យប់ហ្នឹងបងគាត់ដែរ ចាញ់គាត់ទៅលេងលើវាថាតែបងប្អូនអីគាត់ទៅមកពីពេញហ្នឹងទៅទៅលេងអីចឹងហើយទៅរៀងយកខកចេញមកតែដើរតាមជីផ្លូវហ្នឹងអ្នកដែរគាត់ស្វងហ្នឹងបើកឡានមកគៀគាត់ធ្វើជើងគាត់ពីការនិយាយហុំថាគាត់ជាអ្នកមានអំណាចម្នាក់ហើយទៅប៉ូលីសអត់ហ៊ានថា
ហើយយើងរួមជាមួយនឹងក្រសួងកសិកម្មនិងសហគមន៍ដើម្បីជួយដោះស្រាយបញ្ហាកកស្ទះចរាចរណ៍គឺវាអាចមិនមែនថាមកតាពីរដ្ឋាភិបាលមួយទេប៉ុន្តែជាពលរដ្ឋខ្លួនឯងហ្នឹងក៏ជាអ្នកចូលរួមចំណែកផងដែរហើយបញ្ហាដែលចម្បងហ្នឹងទីមួយគឺបណ្ដាថាជាពលរដ្ឋខ្លួនឯងហ្នឹងយកផ្លូវសាធារណៈយកមកប្រើប្រាស់យកផ្លូវអាសាធារណៈដែលជាកន្លែងតាហ្នឹងធ្វើជាកន្លែងលក់ អីវ៉ាន់សម្រាប់ប្រើប្រាស់វិញអញ្ចឹងក៏វាអាចបង្កអញ្ចឹងអាកន្លែងផ្លូវសាធារណៈទៅជាកន្លែងលក់អីវ៉ាន់ចតរថយន្តហើយមួយទៀតកត្តាមួយទៀតគឺខ្ញុំគិតថាដើម្បីកុំឲ្យបញ្ហាស្ទះចរាចរណ៍ហ្នឹងគឺត្រូវប្រើប្រាស់នៅរថយន្តសាធារណៈរួមគ្នាទន្ទឹមនឹងនេះដែរស្ត្រីមេផ្ទះដែលប្រកបរបរបន្តិចបន្តួចបានជួយបារម្ភពីបញ្ហាក្មេងទំនើងនៅតាមសាលារៀនចំពោះបញ្ហាកូនចៅរបស់គាត់ចាផលបាក់អ
mình thang khối thang khối miền này mình về vay kia mình từ hiện thật là hiện này chẳng á con cháu nhưng đã từ riêng nó mòn là à mình về màu sầm lót về vay vậy chẳng thứ thế bà thờ chẳng bà dương vô phải nhập cái vô lại đây nó trả vì chặt tập biển là chẳng á thì họ bây giờ lỡ bà dương vì mẹ thả ọt xa hay dân thầm đá phật lùi sật đá bài tất kê na dân hồi kê thì tôi tới là tôi tui mình thoát ra lên tam lực bởi nhóm cư ở đây để nhóm mơ khơi đó cư tiện tôn cho nên dư rung ca hê tha ra chân là sẵn quán sẵn bác ca phục quân tự đọc dịch chuẩn tam chuyện sẵn đáy để nhóm mơ khơi nơi không khai sẵn liếp mũi để nhóm bán cho sắp chế thuê sẵn mạng chất đấy chụp chui đo được chưa khả ai đây nâng ca chui đo គូសាគេគាត់នៅក្នុងភូមិមួយចំពោះអ្នកសៀមរាបឯណោះវិញបានមើលឃើញពីការខ្វះខាតទៅលើបញ្ញាហេដ្ឋារចនាសម្ព័ន្ធទឹកភ្លឹងនិងអគ្គិសនីដែលខេត្តរបស់គាត់មិនមានទេនៅខេត្តសៀមរាបហ្នឹងឃើញថាពីមុនដែលខ្ញុំជួបចូលហ្នឹងខ្ញុំទៅបានពីរដងនៅក្នុងឆ្នាំ2006ខ្ញុំទៅបានម្ដងហើយទី2បានដាប់6ហ្នឹងខ្ញុំបានចូលរួមទៅម្ដងទៀតពីរដងតែក្នុងរយៈពេលកំឡុងហ្នឹងអាចទៅទៅភ្លឹងនៅក្នុងភូមិមួយហ្នឹង វាអត់ទាន់មានការប្រែប្រួលមែនណាមកឆ្នាំកន្លងទៅដូចជានៅដែរជាភាពរបស់ប្រជាជននៅដែរបរិបទសម្ដាហើយទៅទៅដូចជាអត់មានទាំងប្រាក់អគ្គិសនីមានហើយសាលារៀនក៏មិនទៅជាមានប្រមាណដែរមានតែដូចជាធ្វើឃើញមានសាលារៀនមួយ ចេញពីបញ្ហាគ្រោះថ្នាក់ចរាចរណ៍ចេញពីបញ្ហាគ្រឿងញៀននិងបញ្ហាអសន្តិសុខនានាអ្នកកំពុងចាំបានប្រួយបារម្ភពីបញ្ហាទីផ្សារកសិកម្មរបស់គាត់វាជាបរតថ្មមួយចំនួនគាត់មានចង់ឲ្យថាគាត់មានដីមានអីមានដើមទុនសម្រាប់ធ្វើមិនតែមានពូជឬក៏ដូចជាការដាំស្រូវអញ្ចឹងគាត់មានពូជមានដើមទុនមានថវិកាអីគ្រប់គ្រាន់សម្រាប់ធ្វើមិនតែលទ្ធផលដែលគាត់ធ្វើមកហ្នឹងបើគាត់បាន ប្រមូលផលបានច្រើនដែរលក់បានថោកហើយពេលខ្លះទៅដូចជាការអត់មានទឹកអត់មានអីទៅគាត់ធ្វើទៅអត់ធ្វើបានល្អអីហ្នឹងទៅអត់មានអ្នកដែលមានជំនាញខាងកសិកម្មហ្នឹងទៅជួយណែនាំគាត់របៀបដាំដំណាំនេះຫມត់ហើយទៅតែរយៈពេលប្រហែលឆ្នាំទៅត្រូវដាំហើយដូរដំណាំហ្នឹងចេញឲ្យដាំដំណាំផ្សេងរដ្ឋាភិបាលហ្នឹងឯងមើលអត់ឃើញបញ្ហាអញ្ចឹងឯងថាអត់ស្អីយកចិត្តទៅដាក់លើបញ្ហាហ្នឹងឯងព្រោះអីវិស័យកសិកម្មជាវិស័យដែរ ធរធងសេដ្ឋកិច្ចរបស់ប្រទេសដែរជាវិស័យមួយដែរចម្បងដែរខ្ញុំបងមួយទៀតគឺផលិតផលដែលគាត់ធ្វើបានហើយត្រូវមានទីផ្សារឲ្យគាត់លក់វាថាចំណាយគាត់អស់ដើមទុនធានធនណាស់តែដល់ពេលលក់ចេញទៅវិញបានមកលោតា2-3%ហ្នឹងតើចំណាយគាត់អត់អាចត្រួតត្រងសេដ្ឋកិច្ចគ្រួសាររបស់គាត់រួចទេផ្នត់គំនិតប្រជាជនយើងនៅគាត់នៅតែគាត់ចូលចិត្តបន្តគេឧទាហរណ៍ថាបញ្ហាជាច្រើននៅក្នុង ស្រុកយើងដែលយើងធ្លាប់ធ្វើធ្លាប់ប្រទះជួបដូចជាមានបញ្ហាខ្ញុំលើកជាបញ្ហាចរាចរណ៍ជាជាងគាត់ស្រ័យស្ទះចរាចរណ៍គាត់ស្រ័យថាគ្រោះថ្នាក់ចរាចរណ៍ប៉ុន្តែសួរថាគាត់បានចូលរួមអីដើម្បីដោះស្រាយបញ្ហាចរាចរណ៍គាត់បានធ្វើដំណើរដោយគោរពកន្លងចរាចរណ៍ទេ គាត់បានគោរពភ្លើងសញ្ញាចរាចរណ៍គាត់គម្រប់គោរពគម្រប់ផ្លូវចរាចរណ៍ទេគណៈដើមរួមមួយចំនួនបានមើលឃើញពីចំណុចអវិជ្ជមាននិងចំណុចដែលត្រូវការដោះស្រាយនោះ
មន្ត្រីរាជការមួយរូបបានមើលឃើញពីចំណុចដែលមានការកំណែតម្រង់នៅក្នុងសង្គមកម្ពុជានាពេលបច្ចុប្បន្ននេះយើងឃើញថ្មីៗនេះដូចជាការដំឡើងប្រាក់ខែរបស់មន្ត្រីរាជការប្រាក់ខែគោលរបស់កម្មករនិយោជិតនិយោជកម្មអញ្ចឹងយើងឃើញថាកិច្ចខិតខំប្រឹងប្រែងក្នុងការស្ដារនៅពុកជាពលរដ្ឋហ្នឹងគឺយើងកាយយកចិត្តទុកដាក់របស់រដ្ឋាភិបាលហ្នឹងគឺជាចំណុចវិជ្ជមាននៃយើងខ្ញុំសមាជិកក្នុងនាមជាពលរដ្ឋហើយយើងឃើញថា ចំណុចមួយទៀតដូចជាបញ្ហាគោលយោបាយនៅក្នុងការលុបបំបាត់រឿងញៀននៅទូទាំងប្រទេសយើងឃើញថាបញ្ហាចោរកម្មផ្សេងៗហ្នឹងគឺវាកើតឡើងដោយសារតែរឿងញៀនអញ្ចឹងនៅពេលដែលយើងមានយុទ្ធសាស្ត្រក្នុងការទប់ស្កាត់ទាន់ពេលវេលាយើងអាចបង្ក្រាបធ្វើឲ្យប្រទេសយើងអាចមានសុខសន្តិភាពហើយអញ្ចឹងខ្ញុំគិតថាខ្ញុំប្រហែលជានឹងអាចមិនមានភាពការព្រួយបារម្ភតទៅទៀតទេតែយ៉ាងណាក៏ដោយក្តីកង្វល់របស់ប្រជាពលរដ្ឋដែ
ដែលមន្ត្រីរាជការនៅតាមមូលដ្ឋាននិងរដ្ឋាភិបាលទាំងមូលឬក៏អ្នកនយោបាយត្រូវតែគិតគូរដោះស្រាយពីបញ្ហានេះ ស្នាប់វិទ្យុបារាំង RFI កម្មវិធីព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុយើងបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់អស់លោកអ្នកដែលតែងតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ខ្ញុំសូមអរគុណរ៉ូសាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំស្រីសុភ័ក្រនិងសហការីវិទ្យុបារាំងទាំងអស់សូមអរគុណសូមជម្រាបលា